រេណូសួរមួយមើលតើចេកពងមាន់ណាគេដាំដោយផ្សំមែកឬក៏ដាំដោយកូន? ហឹមរក្សាចេះតែសួរសំណួរចឹងកើតធ្វើមើលខ្ញុំហ្នឹងមិនមែនកសិករបើសិនជាខ្ញុំឆ្លើយថាដាំដោយផ្សាំមែកគឺខុសហើយចេកគឺគេដាំដោយយកកូនវាទៅដាំហ្មងទេ។ ខ្ញុំចេះសួររេណូឯងលេងណាខ្លាចរេណូឯងច្រឡំដាំចេកដាំដោយផ្សំមែកអីចឹងណាឥឡូវចុះបើដាំចេកដាំម៉េចឥឡូវ? ដាំចេកហ៎ចូលរក្សាដែរលឺគេនិយាយគេថាស្រួលដូចដាំចេកស្រួលដូចបកចេកយោនេះកូនចេកប៉ុណ្ណឹងអាចបំបីយកទៅដាំបានទេរក្សាយើងឧទាហរណ៍យើងមានចប់ជីកយើងជីកវាជីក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 ឲ្យដល់គល់មកយើងលើកវាមកយើងមកចការដាំចេកយើងជីកដៅសំល្មមយើងដាក់កូនចេកចូលហើយកប់ដីវិញហើយស្រោចទឹកជាការស្រេចប៉ុន្តែកាន់តែងាយស្រួលទៀតនៅពេលយើងដាំខែភ្លៀងណាមានល្មេកភ្លៀងមកមិនបាច់ហត់ស្រោចទឹកទេ ហ្នឹង ហើយនេះពីមួយខែទៅមួយខែកន្លះទៅចេកយើងបានប៉ុណ្្នឹងហើយហើយយូរបន្តិចវាទម្លាក់ស្ទងមកយើងកាប់ហ៎កាប់អាចេកចាស់ចាស់យកទៅលក់ទៅបានលុយហើយ។ ត្រូវហើយចេកពងមាន់គឺមានតម្លៃថ្លៃជាពិសេសនៅរដូវមៀកធំអូចេកមានតម្លៃហ្មង។ ហឹមរសាមើលម្រះព្រៅទុកឡើងចេញផ្កាហ្មង។ អូនេះគេទុកធ្វើពូជទៅរេណូពេលផ្កាវានេះបាទផ្កាវាមានគ្រាប់មានអីរឿងនេះហើយចឹងណាគេកាត់យកទៅហើយស្ងួតក៏យកទុកសាបព្រោះដាំតទៀតហើយ។ អូខ្ញុំស្មាគាត់អត់បានប្រមូលផលអត់តាន់ អត់ទេគេទុកធ្វើពូជតា។ អ្នកស្រុកនៅទីនេះដាំដុះដំណាំគ្រប់ប្រភេទមករសាដាំដុះប្រមូលផលដាំដុះប្រមូលផលអូល្អមែនទែន។ ចុះប្រាប់តាឲ្យតែយើងមានភាសាក្នុងខ្លួនមិនខ្វះទេដំណាំដាំដុះដាំរហូតបានលុយចាយរហូតណោះរេណូមើលចកាខាងនោះមើលពេញលូតដល់ល្អហ្មងណាហើយតម្លាក់តយងសងគ្រប់ដើម។ ហ្នឹងហើយរសាណូមកស្ទងមកស្ទងវាបើកាប់យកលក់ដឹងបានលុយច្រើនហ្មងបើស្និតច្រើនយ៉ាងហ្នឹង។ ហ្នឹងហើយព្រោះស្ទងវាធំធំល្អល្អអញ្ចឹងទៅចេកក៏វាបានច្រើនស្និតដែរ។ ចេកតម្លាក់តយងស្រុកគ្នាហ្មងរសាសឹងគ្រប់ដើមហ្មងនេះ។ ហ្នឹងហើយហើយរេណូចុះកូនចេកតូចៗនេះគិតមិនឥឡូវ? ឥឡូវចាំខ្ញុំអធិប្បាយប្រាប់រសាកាលណាយើងដាំចេកដើម្បីយកផ្លែអញ្ចឹងកូនចេកហ្នឹងយើងអត់ទុកទេទៅកាលណាទុកផ្លែវាមកអត់សូវធំអត់សូវបានច្រើនទេដោយសារយើងដាំយកផ្លែអញ្ចឹងចេកហ្នឹងត្រូវកាប់ចោលអាកូនចេកហ្នឹងបើអត់កាប់ចោលទេវាស៊ីជីស៊ីអីទៅផ្លែដើមចេកដែលយើងដាំយកផ្លែលូតលាស់អត់សូវល្អទេចាំពេលដែលយើងប្រមូលផលវាបានមួយសាហើយចាំយើងទុកនេះកូនចេកហ្នឹងទៅយើងទុកកាប់វាយកទៅលក់ឬយកបំបែកយកទៅដាំផ្សេងទៀត។ អូហេក្បោះក្បាយហ្នឹងណោះស្មានរេណូអញអត់ចាំតាចេះសួរលេងលេងទៅ។ ប្រាប់ឲ្យចេះថាដាំចេកហ្នឹងវាស្រួលទេដូចគេនិយាយថាស្រួលដូចដាំចេកស្រួលដូចបកចេកអញ្ចឹងណា ស្រួលដាំចេកស្រួលបកចេក។ ណែសម្រាប់ចេកមកគុំនេះវិញឃើញទេគេកាប់អាចេកដើមធំប្រមូលផលហ្នឹងចោលហើយ ហ្នឹង គេទុកតែចេកដែលកូនចេកដែលទឹមធំធំនេះទេគេអត់កាប់ចោលគេទុកគាស់យកទៅបំបែកដាំកន្លែងផ្សេងទៀត។ អូហើយចាំបាច់ទៅកោះដាំកន្លែងផ្សេងអីទៀតខ្ញុំព្រមទុកឲ្យវាធំមកបានចេញផ្លែចេញអីហ្មងទៅ។ ហឹមរសាចេកណាគេដាក់ដាំមកគុំជុំគ្នាអញ្ចឹងហ៎វាលូតលាស់មិនល្អមិនបានផ្លែល្អគេត្រូវតែគាស់យកទៅដាំថ្មីនេះជាវិធីក្នុងការដាំចេកហ៎។ អូចាំច្បាស់ហ៎ណូ។ ហឹមត្រូវតែច្បាស់អញ្ចឹងហើយចុះគេរៀនមួយគ្នាអី។ ត្រូវហើយចេកគឺខុសពីតាពាំងតាពាំងកាលណាដែលវាដោះចេញមកហើយគឺយើងអត់គាស់វាទេគឺទុកឲ្យវាដោះចេញជាដើមកសីដោះតនេះរហូតចឹងណាតែបើចេកបើយើងដាំយកផ្លែគឺយើងត្រូវតែគាស់បើបំបែកវាទៅដាំដោយឡែកមកគុំមកដើមមកគុំមកដើមអញ្ចឹងបានមានផ្លែល្អ។ មករណ្ដៅដាំតែមួយដើមទេ ហ្នឹងហើយ។ តែមើលដីខាងនេះវិញនេះគាត់បរិការដាំដុះទៀតរសាអូដាំល្ហុងដាំខ្នោអូខាងនោះមានដាំមៀនទៀត។ មានមានគ្រប់សពនិយាយទៅអ្នកនេះទីនេះគឺឧស្សាហ៍ ឧស្សាហ៍ឧស្សាហ៍មិនខ្វះហូបទេ ខ្វះទេ គឺទៅអ្នករស់នៅលើដីកោះនេះរសាដាំដំណាំគ្រប់ប្រភេទហ្មងនេះអត់ឲ្យមានសល់ដីហ្មង។ មិនតែនៅអ្នកនៅតំបន់នេះទេណូយើងធ្លាប់ដើរដឹងទេគ្រប់តែតំបន់គ្រប់តែខេត្តហ្នឹងគឺយើងទៅកន្លែងណាគឺប្រជាជនភាគច្រើនគឺមានភាពឧស្សាហ៍ខ្លាំងហ្មងដាំដុះដំណាំគ្រប់ប្រភេទហើយបើយើងដាំដុះបានច្រើនលុយក៏ច្រើនហើយអត់ខ្វះហូបចុកទេ។ អូរសានេះមានកូនល្ហុងយកមកបដោះទៀត ហ្នឹងហើយអឺនិយាយទៅនៅភូមិទីនេះណានៅពេលដែលគេចាប់ផ្ដើមរៀនដីដាំដុះអីថ្មីអញ្ចឹងណាគេអត់អាចទិញពូជគេមកហើយពួកអីថាពួកគាត់ក៏ធ្លាប់ដាំដុះអញ្ចឹងគាត់យកមានពូជគ្រាប់ល្ហុងគ្រាប់អីចឹងបដោះតាមថ្នាតាមអីចឹងទៅដើម្បីយកទៅដាំព្រោះមិនចាំទិញគេសូម្បីតានេះជីនេះណាក៏គេត្រៀមរៀបចំសាបព្រុសនៅលើថ្នានេះដើម្បីបដោះដែររេណូមើលមានម្ដងខាងនោះមើលចេញផ្កាឡើងទ្រុបទ្រោលហ្មងអញ ច្រើនណាស់ណោះ ជាមានខុសរដូវហើយដឹងស្រាប់ហើយមានខុសរដូវបើយើងមានពូជនៅច្រើនដាំដុះកាន់តែច្រើនកាន់តែល្អកាលណាដែលគេអត់មានយើងមានយើងលក់បានថ្លៃ។ ត្រូវហើយត្រូវទៅលក់បានថ្លៃយ៉ាងហ្នឹង ហើយ តែរសានៅមកខាងនោះមិនត្រឹមតែមានផ្កាមានផ្លែទេនោះ នេះអូ ឃើញទេ ដើមខាងនេះផ្លែច្រើនដែរតាណែ ហ្នឹងហើយតែផ្លែដែរទៅរសាប្រាប់ខ្ញុំថាមានទៅមិនចេញត្រួយហើយត្រូវពេញថែទាំតែឥឡូវនេះមើលដើមនេះដូចជាទុំអីទៅរសា ទុំតាបេះភ្លុកមួយមកសាក់បលែងបលែងលេតិចតិច អូរសានោះហើយមានអីនៅក្រុមដើមច្រើនមែន? អូប្រហែលជាគេបេះហ្នឹងទៅអូមានច្រើនដែរតាណាប្រហែលជាម្ចាស់ចការហ្នឹងគាត់ប្រមូលមានខុសរដូវហើយព្រោះថាផ្លែមុនគេហ៎រ៉េណូ។ មើលនេះចាស់ចាស់អស់ហើយអញ្ចឹងទៅបេះអូយ កដោងហ្នឹងនោះ ច្រើនរសារខុសរដូវអញ្ចឹងដល់លក់បានថ្លៃមកនេះ ត្រូវហើយអឺយើងមានគេអត់មានផងហ្នឹង នេះច្រើនណាស់គេ ហ្នឹងហើយ ថ្ងៃនេះបានមកដល់ដីកោះអញ្ចឹងយើងដឹងហើយថាប្រជាជននៅតំបន់នេះគាត់ដាំដំណាំទទួលបានផលល្អមែនទែនដាំច្រើនប្រភេទណាទាំងដំណាំស្លឹកទាំងដំណាំអឺយកផ្លែដូចជាមើលដាំខ្នោដាំចេកដាំល្ហុងជាពិសេសនេះមាននេះនៅនឹងឆ្ងាញ់ណាស់រសាអើយហើយក្រៅពីហ្នឹងគាត់មានដាំអីទៀតអត់ មានដំណាំមួយប្រភេទហ្នឹងណាអឺភាគច្រើនកសិករដែលគាត់ដាំដុះដាំដំណាំហ្នឹងគឺគេយកផ្លែប៉ុន្តែអឺអ្នកនៅទីនេះវិញគឺគាត់ផ្លែត្រកអីគេដាំយកស្លឹក ដាំយកស្លឹក ហ្នឹងហើយ អូថ្នាំជក់ហ៎ ហឹមអត់ទេ ហឹមចឹងអីវិញចឹងមានតែស្លឹកម្កាក់ ខុសដែរ អីគេ មកតាមខ្ញុំមកដល់ណានេះកាលពីមុនប្រជាជនរបស់យើងដាំយកផ្លែប៉ុន្តែឥឡូវនេះគេដាំយកស្លឹករ ក្សាអានេះដើមទៀបប្រាំងហ្នឹង ហ្នឹងហើយមិនទៀបប្រាំង ហេងទៀបប្រាំងគេលក់យកផ្លែអី អេដាំយកផ្លែគឺវាត្រូវហើយប៉ុន្តែអឺបើនៅនៅតំបន់តតៃហ្នឹងគឺទៀបប្រាំងដែលគេដាំហ្នឹងគឺដើមធំធំល្អល្អផ្លែក៏ល្អធំធំដែរប៉ុន្តែគេដាំយកផ្លែណាតែសម្រាប់នៅប្រជាជននៅខាងនេះវិញគេដាំយកស្លឹកទៀបប្រាំងខាងនេះវិញណាអាយុកាលវាមួយឆ្នាំជាងហើយគឺយើងអាចប្រមូលផលប្រមូលស្លឹកវាលក់លក់បានហើយហេហេតែប៉ុណ្្នឹងគឺយើងអាចប្រមូលហើយក្នុងមួយដើមប៉ុណ្ណឹងគឺយើងបើសិនជាយើងប្រមូលស្លឹកស្រស់យកទៅលក់វាអាចបាន1គីឡូ7ខាំ8ខាំទៅ1គីឡូអាចឲ្យបើសិនដើមវិញធំជាងហ្នឹង1គីឡូជាង ការដាំនិងការថែទាំទៀបប្រាំងហ្នឹងមិនវិញរក្សា ហឹមដូចទៅដំណាំផ្សេងផ្សេងហ្នឹងណាណូព្រោះថាដីនៅលើកោះនេះណាគឺអំណោយផលគ្រប់ដំណាំទាំងអស់ហ្នឹងដាក់អីក៏ល្អដែរអូណែណែហើយទៀបប្រាំងនេះណាការពីដាំដំបូងពីយើងទិញកូនកូនទៀបទុយៗល្មមៗគឺតម្លៃវា4000 4000 ហ្នឹងហើយតែពេលយើងយកយើងធ្វើធំជាងហ្នឹងបន្តិចទៅ6000ហើយយើងដាំដុះរយៈពេល1ឆ្នាំបែបនេះនៅពេលដែលគេហើយយើងដាំច្រើនណាយើងមានយើងដាំច្រើនដើមឬថា1000ដើមឬក៏100ដើមអីអញ្ចឹងក៏បានដែរស្រេចចិត្តយើងឯងពេលយើងគេចង់បានស្លឹកយើងប្រមូលស្លឹកឲ្យគេទៅដល់ពេលគេចង់បានដើមយើងគាស់ទាំងដើមលក់ឲ្យគេក៏បានដែរ អូលក់ទាំងដើមបានទៀត ហ្នឹងហើយបានយើងដល់រយៈពេល1ឆ្នាំយើងអាចគាស់ទាំងដើមលក់បាន80000ទៅ100,000នោះ អូបានថ្លៃរក្សាណោះ ហ្នឹង អញ្ចឹងវាថាយើងដាំរយៈពេល1ឆ្នាំយើងលក់ទាំងដើមទៅមួយដើមហ្នឹង80000ទៅ100,000យើងចង់លក់ស្លឹកក៏បានតែយើងមានច្រើនដើមយើងលក់ដើមខ្លះទៅក៏ចំណេញច្រើនដែរណា ដើមខ្លះទៅហើយណាមួយចេះអឺយើងអាចប្រមូលស្លឹកបានវាថាបាន4 10ដងហើយឬក៏យើងប្រមូលបានច្រើនខែខែដែរយើងបើសិនគេចង់ទិញ10យើងក៏ដើមលក់គេបានទៀត រក្សាប្លែកដែរតើធ្លាប់តែគេដាំម្លូលក់ម្លូបេះយកស្លឹកម្លូលក់ ហ្នឹងហើយ ហើយដល់ពេលនេះទៀបបារាំងសោះគេបេះស្លឹកលក់ដែរណោះ ចុះប្រាប់ឲ្យតាថាមកហ្នឹងរឿងឲ្យច្បាស់ប្លែកអី ហើយរក្សានេះនៅចន្លោះដើមស្វាយនេះមានដើមគល់សក្រីទៀត ហ្នឹងហើយ ប៉ុន្តែមើលកម្រិតនៃការដាំដូចអត់ត្រូវសោះរក្សាធម្មតាគេដាំពី6ម៉ែត្រទៅ9ម៉ែត្រណាចន្លោះវាដល់ពេលនេះដាំលកៀកគ្នាមើលដុះធំឡើងមិនទៅ អឺប្រជាជននៅនៅទីនេះហ่ะអឺតាមនិយាយទៅតាមតាមផ្ទះផ្ទះខ្លះចំការខ្លះគឺគេអត់ដាំដំណាំមកយកប្រមូលផលជាផ្លែអីទេតែនៅខាងនេះគេដាំដំណាំគឺគេលក់ជាស្លឹកលក់ជាកូនកូនពូជដំណាំហើយនឹងលក់ដើមយកហ្មង អូចឹងវាថានៅទីនេះគេដាំស្វាយលក់ដើមហ្មងណោះ ហ្នឹងហើយលក់ដើមនៅពេលនេះដើមស្វាយវានៅប៉ុណ្្នឹងអត់តនេះណាយើងអត់តអាចគាស់លក់បានទេព្រោះវានៅជាជាកូនឡើយឯងកូនស្វាយតូចតូចនៅពេលដែលវាចាក់ឫសបានរឹងមាំហើយគល់របស់វាគល់ស្វាយហ្នឹងប្រពន្ធកពួនដៃហ្នឹងគឺយើងអាចគាស់លក់បានហើយហើយរកទីមើលស្វាយគេ នេះប្រហែលជាពូជស្វាយកែវល្មៀតនេះ ខុស ពូជអីវិញ ស្វាយខុសរដូវ